ជាអ្នកមនីអនឡាញសាស្ត្រថ្មីហើយថ្ងៃនេះខ្ញុំមាន website ថ្មីសម្រាប់បងប្អូនបងប្អូនតោះគ្នាចុចឈ្មោះរួចឈ្មោះ website នេះអូខេណហើយគឺការចុចឈ្មោះគឺមានសូទេឈ្មោះការចុចឈ្មោះជាមួយ website នេះអូខេនៅពេលបងប្អូនបងប្អូនឲ្យចុចឈ្មោះព្រមខាង website មួយនោះគឺគេ free ចំនួន10000 share សម្រាប់ឲ្យបងប្អូនបងប្អូនដល់គ្នាចុចឈ្មោះរួចលុយជាមួយ website មួយហ្នឹងអូខេតោះឥឡូវកុំឲ្យខាតពេលយូរចូលទៅកាន់ខាងក្រោម description របស់ខ្ញុំចុច link នៅខាងក្រោមខ្ញុំនឹងដាក់ link ដើម្បីឲ្យពួកបងប្អូនទាំងគ្នាចុះឈ្មោះអូខេដល់ពេលដែលពួកបងប្អូនទាំងគ្នាចូលមកដល់ដំបងគឺលុតទំលងបែបនេះវាមិនលុតទំលងបែបនេះទេតោះតែពួកបងប្អូនទាំងគ្នា check កន្លែងនេះបានវាចេញទំលងការចុះឈ្មោះទាំងអស់គ្នាអូខេអញ្ចឹងខាងលើគឺដាក់ឈ្មោះពួកបងប្អូនទាំងគ្នាមកខាងក្រោមដាក់ Gmail password ហើយគ្រីក្លោនេះមួយហើយបិញលេខនេះមក4ខ្ទង់នេះមកគឺជាការសាច់ងាយស្រួលទេហើយជាមួយ website មួយណាអូខេហ្នឹងហើយឥឡូវចូលទៅកាន់កម្មវិធីទាំងអស់គ្នាអរសុំតចូលទៅកាន់ website របស់គ្នាអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកកាន់ website នេះគឺវាចេញតម្រងបែបនេះហ្នឹងហើយនៅពេលចេញតម្រងបែបនេះពុកម៉ែបងប្អូនទាំងគ្នាសូមចុចនៅកន្លោនទី2នេះដើម្បីទៅទីងនេះនេះទៅទីងសាត់ Angry Bird ដើម្បីរកលុយ free ជាមួយនឹង website នេះអូខេហ្នឹងហើយគឺគេ free 10000 CR ហ្នឹងយើងអាចទីងបានក្លោនទី3មួយហើយក្លោនទី2បាន5អូខេហ្នឹងហើយដល់ពេលទីងចង់ទីងវាចុចពីខាងក្រោមផសប្រអប់ហ្នឹងទៅគឺនឹងទីងបានហើយតើឥឡូវយើងទៅមើលការប្រម៉ូផលទាំងអស់គ្នាអូខេដល់ពេលពួកម៉ែបងប្អូនដល់នេះចុចក្លោនទី2សម្រាប់ការប្រម៉ូផលចុចក្លោនទី2ទៅហ្នឹងហើយនឹងឃើញហើយអូខេអញ្ចឹងនឹងឃើញអាចចុចនៅខាងក្រោមនេះបាននឹងទទួលបានផលអូខេឥឡូវអស់ឥឡូវសូមចុចក្លោនទី3ដើម្បីយកទៅលក់ហ្នឹងហើយក្លោនទី3យើងអាចយកទៅលក់ហើយចាំតិចទេអូខេឥឡូវលុយបានមកដល់ហ្នឹងហើយដល់ពេលដែលយើងលក់នៅកន្លែងហ្នឹងហើយគឺលុយរត់ចូលកន្លែងនេះហើយតោះឡៃចាំមួយដល់អ្នកនេះឡៃសូនខាងលើលុយសម្រាប់ទិញសាត់អ៊ីងរីបឺហ្នឹងសូនណាឡៃខ្ញុំចុចឡៃនឹងម្ដងទៀតដើម្បីមើលទឹកលុយអ្នកនេះឡៃវាឡើងហើយអូខេនេះអូខេហ្នឹងហើយជាមួយការរកលុយជាមួយ website ហ្នឹងងាយស្រួលមែនតើក៏យើងទិញហើយយើងទុកតែគឺយើងខាង website ហ្នឹងគេលុយ free ឲ្យយើងហើយអូខេជាមួយ website ហ្នឹងគឺងាយស្រួលទេសម្រាប់ពួកម៉ាបងប្អូនទាំងនេះ
ងាយស្រួលរកលុយជាមួយវាហើយក៏អាចដាក់លុយដាក់អីជាមួយ website មួយនឹងបានដែរតែបើសិនជាពួកបងប្អូនទាំងគ្នាចង់ដាក់គឺអាស្រ័យលើពួកបងប្អូនទាំងគ្នាទេចង់ដាក់ហើយគឺងាយស្រួលទេសម្រាប់ពួកបងប្អូនទាំងគ្នាចង់រកលុយជាមួយ website ណាអូខេគឺគេដាក់ចំនួនមកពាន់កាស្មើនឹង1,100ជាមួយការដាក់លុយជាមួយចូល website ណាអញ្ចឹងណាវាបានរៀងថោកដែរអញ្ចឹងណាគេឲ្យដល់ 10% មួយយើងទេគេឲ្យច្រើនចឹងអូខេហ្នឹងហើយសម្រាប់ការដកលុយចំនួន10,000CR យើងអាចដកបានស្មើនឹង100រូបហ្នឹងហើយចឹង website ហ្នឹងក៏និយាយទៅវារៀងថ្លៃដែរឈ្មោះ website ហ្នឹងព្រោះខ្ញុំទំចុះឈ្មោះដែរទេអូខេហ្នឹងហើយអញ្ចឹងគឺវីដេអូហ្នឹងក៏មានច្រើនដែរមិនមានតែប៉ុណ្្នឹងទេអញ្ចឹងបើសិនចុចកុំភ្លេចជួយ like និង subscribe ដល់មួយផងហើយដាក់សញ្ញាណដើម្បី YouTube បានវីដេអូដែរថ្មីៗពី channel game នេះ online អូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ